ពីពេលកន្លងទៅលោកជំទាវអុកញ៉ាមម៉ែនចន្ទាបានធ្វើដំណើរទៅបំពេញបេសកកម្មនៅប្រទេសថៃដោយលោកគ្រូនុផងដែរគេក៏សង្កេតឃើញថាលោកជំទាវហាក់មិនមានភាពនឿយហត់នោះទេលោកជំទាវក៏មិនទុកពេលវេលាឲ្យទំនេរដែរ Paul គឺលោកជំទាវបានជ្រាបពេលធ្វើដំណើរទៅកាន់ខេត្តសមុទ្រប្រកាន់ប្រទេសថៃបន្តដើម្បីចូលសួរសុខទុក្ខទៅដល់បងប្អូនពលករពលករនីដែលកំពុងតែបម្រើការងារនៅប្រទេសថៃដែលបងប្អូនខ្លះក៏កំពុងតែធ្វើការងារផ្នែកសំណង់រោងចក្រផលិតផលទឹកក្រូចពីកន្លែងនិងកន្លែងមួយចំនួនទៀតនៅក្នុងនោះផងដែរអ្វីដែលធ្វើឲ្យមហាជនជាពិសេសអ្នកនិយមនេះបណ្ដាញសង្គម Facebook កោតសរសើរពីទឹកចិត្តរបស់លោកជំទាវដែលតាមរយៈរូបថតដែលបង្ហោះនៅលើបណ្ដាញសង្គម ដែលមានអាកោន្តធ្វើថាវ៉ាវ៉ាន់ថាបានបង្ហោះរូបថតប្រមាណជាង20សន្លឹកដែលរូបថតនីមួយៗសុទ្ធសឹងតែជារូបថតដែលបង្កប់ទៅដោយភាពកក់ក្ដៅស្នាមញញឹមការស្រឡាញ់រាប់អានការផ្ដល់តម្លៃនិងភាពនឹករលឹកពីលោកជំទាវទៅកាន់ពលករពលករនីយ៉ាងស្និទ្ធស្នាលជាទីបំផុតនៅក្នុងនោះផងដែរគេក៏សង្កេតឃើញថាបណ្ដាញសង្គមអាកោន្តខាងនេះក៏បានសរសេរសារខ្លីអមជាមួយនឹងរូបភាពថាលោកជំទាវអង្គញ៉ាំ មិនចិនណាផ្ដោតស្នាមញញឹមដល់ពលករខ្មែរនៅប្រទេសថៃកាលពីពេលថ្មីៗលោកជំទាវអង្គញ៉ាំមិនចិនណាបានទៅដល់ខេត្តសមុទ្រប្រកានប្រទេសថៃដើម្បីចូលសួរសុខទុក្ខបងប្អូនពលករពលករនីខ្មែរយើងធ្វើការផ្នែកសំណងនិងរោងចក្រផលិតផលទឹកក្រូចពីកន្លែងសរុបចំនួន83នាក់ដល់ភ្ជាប់ជាមួយអំណោយផ្លែក្រូចទៅចែកជូនក៏ដូចជាជួយជីវជូនជាថវិកាដល់បងប្អូនពលករនៅទីនោះដែលមានប្រជុំងឺប្រចាំ កាយនិងមានកូនតូចតូចជាច្រើនរូបផងដែរហើយរូបថតមួយនេះនឹងសកម្មភាពមួយនេះគឺបានផ្ដិតឡើងតាំងពីអំឡុងដើមខែមីនាឆ្នាំ2023មកម្លេះនៅក្នុងនោះផងដែរអនុញ្ញាតបានថានេះគឺមិនមែនជាលើកទីមួយនោះទេដែលលោកជំទាវបានផ្ដោះក្តីស្រឡាញ់ការយកចិត្តទុកដាក់ការជួយយកអាសាទៅដល់អ្នកដែលជួបប្រទះនឹងការលំបាកអ្វីដែលកាន់តែកោតសរសើរពីទឹកចិត្តរបស់លោកជំទាវទោះបីជាធ្វើដំណើរនៅហត់ឆ្លងប្រទេសមានបេសក កម្មសំខាន់ជាប់ខ្លួនយ៉ាងណាក៏លោកជំទាវឆ្លៀតពេលទៅសួរសុខទុក្ខបងប្អូនពលករពលករនីនៅខេត្តសមុទ្រប្រកានដើម្បីផ្ដល់នូវស្នាមញញឹមភាពកក់ក្ដៅទៅដល់ពួកគាត់ផងដែរ